បាទបងប្អូន Aston Villa លក់សម្បត្តិ Champions League 2024-25 នេះថ្លៃជាង Man City Liverpool និង Arsenal ទៅទៀតហើយកំពុងតែធ្វើឲ្យអ្នកគាំទ្ររបស់ពួកគេខកចិត្តខ្លាំងមែនទែន Aston Villa បានប្រកាសកាលពីថ្ងៃពុធអំពីតម្លៃសម្បត្តិសម្រាប់មនុស្សពេញវ័យនៅក្នុងការចូលទស្សនាការប្រកួត Champions League ក្នុងទឹកដីរបស់ពួកគេរដូវកាល 2024-25 នេះតម្លៃគឺចាប់ពី £85 ឡើងទៅ85 pound នេះគិតជាដុល្លារគឺប្រហែលទៅនឹង 111.8 ដុល្លារអាមេរិកគឺតម្លៃមាន85 pound 94 pound និង97 pound ហើយសម្រាប់អ្នកគ្រប់គ្រងដែលទិញសម្បត្តិម្ដងមួយរដូវកាលក្លឹបនឹងបញ្ចុះតម្លៃមកនៅត្រឹម70 pound 79 pound និង82 pound មានន័យថា92ដុល្លារឡើងទៅតែតម្លៃនេះថ្លៃជាងតម្លៃសម្បត្តិប្រភេទ A នៃការប្រកួត Premier League ក្នុងទឹកដីរបស់ Aston Villa និងថ្លៃជាងតម្លៃសម្បត្តិរបស់ Man City, Liverpool និង Arsenal ទៅទៀត Aston Villa ខានលេង Champions League 41ឆ្នាំហើយរដូវកាល 2024-25 នេះគឺជាលើកដំបូងក្នុងរយៈពេល41ឆ្នាំចុងក្រោយដែល Aston Villa បានត្រឡប់មកបង្ហាញខ្លួននៅក្នុងពានរង្វាន់ក្លឹបអាជីពទ្វីបអឺរ៉ុបដ៏មានកិត្តិយសភាពមួយនេះហើយអ្នកគាំទ្រដ៏ស្មោះស្ម័គ្ររបស់ Aston Villa បានរង់ចាំ4ទសវត្សរ៍ហើយដើម្បីអបអររដូវកាលដ៏រំភើបរបស់ក្លឹបនៅក្នុងពានរង្វាន់ Champions League ក៏ប៉ុន្តែកំពុងជួបភាពខកចិត្តដោយសារតែតម្លៃសម្បត្តិដែល Aston Villa ប្រកាសហើយបន្ថែមពីលើនេះក្រុមអ្នកគាំទ្រ Aston Villa Supporters Trust បាននិយាយថាកាលពីចុងរដូវកាល 2023-24 ពួកគេបានជួបប្រជុំពិភាក្សាជាមួយថ្នាក់ដឹកនាំក្លឹប Aston Villa ដើម្បីនិយាយគ្នាអំពីតម្លៃសម្បត្តិ Champions League ប្រសិនបើក្លឹបបានកៅអីលេង Champions League ដោយពេលនោះពួកគេបាននិយាយគ្នាច្បាស់ថាប្រសិនបើ Aston Villa បានកៅអីលេង Champions League សូមដាក់លក់សម្បត្តិសម្រាប់ការទស្សនា Champions League នេះកុំឲ្យលើសពីតម្លៃសម្បត្តិប្រភេទ A នៃការប្រកួត Premier League របស់ក្លឹបតម្លៃសម្បត្តិប្រភេទ A នៃការប្រកួត Premier League ក្នុងទឹកដីរបស់ Aston Villa គឺតម្លៃចាប់ពី55 pound ដល់92 pound ប៉ុន្តែដល់តម្លៃ Champions League ដែលក្លឹបប្រកាន់គឺតម្លៃចាប់ពី85 pound ដល់97 pound ដែលមានន័យថាបើប្រៀបធៀបតម្លៃទាបបំផុតដូចគ្នារវាងសម្បត្តិប្រភេទ A នៃការប្រកួត Premier League និងសម្បត្តិតម្លៃទាបបំផុតនៃការប្រកួត Champions League របស់ Aston Villa នឹងគឺខុសគ្នាដល់ទៅ 55% តម្លៃនេះគឺថ្លៃជាងតម្លៃសម្បត្តិរបស់ Man City, Liverpool និង Arsenal ទៅទៀតសម្រាប់ Liverpoolសម្បត្តិការប្រកួតក្នុងទឹកដីរបស់ពួកគេសម្រាប់មនុស្សពេញវ័យគឺចាប់ពី30 pound ឡើងទៅ Man City ចាប់ពី37 pound ឡើងទៅ Arsenal ថ្លៃគួរសមដែរក្រុមអ្នកគ្រប់គ្រង Aston Villa បាននិយាយថាពួកគេសង្ឃឹមថាក្លឹបនឹងពិចារណាឡើងវិញអំពីតម្លៃសម្បត្តិនេះមុនការប្រកួត Champions League ក្នុងទឹកដីរបស់ Aston Villa ធ្វើឡើងការប្រកួត Champions League ដំបូងបង្អស់របស់ Aston Villa ក្នុងរដូវកាល 2024-25 នេះគឺលេងនៅទឹកដីក្រុម Young Boys របស់ Swiss នៅថ្ងៃទី17កញ្ញាសូមជម្រាបផងដែរថាសហព័ន្ធកីឡាបាល់ទាត់ទ្វីបអឺរ៉ុប UEFA បានដាក់កំណត់ឲ្យក្លឹបម្ចាស់ផ្ទះលក់តម្លៃសម្បត្តិ Champions League សម្រាប់អ្នកគាំទ្រក្រុមភ្ញៀវក្នុងតម្លៃខ្ពស់បំផុតគឺ60អឺរ៉ូឬក៏ 50.55 pound ការប្រកួតក្នុងទឹកដីទាំង4ប្រកួតរបស់ Aston Villa ក្នុងវគ្គ League Phase គឺត្រូវទទួល Bayern Munich,បូឡូញ៉ា Juventus និង Celtic បាទសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះនិងសូមអរគុណដល់ Fafa 138អ្នកចូលចិត្តការកំសាន្តអនឡាញ Fafa 138សុវត្ថិភាព 100% ចង់ជជែកគ្នាអំពីបាល់ទាត់ចូលរួម link Telegram ខាងក្រោម